ដែលថាពណ៌ទម្រង់ក្រចកគឺជាសញ្ញាប្រាប់ថាមានជំងឺអ្វីមួយយើងស្ដាប់ប្រសាសន៍ពន្យល់បំភ្លឺរបស់លោកស្រីវិចិត្រមិនិត Martinez Perez ក្រចកមានផ្ទុកសារធាតុកេរ៉ាទីនតែក៏មានផ្ទុកផងដែរនៅសារធាតុទឹកអាស៊ីតខ្លាញ់និងកាល់ស្យូមព្រមទាំងដែកក្នុងបរិមាណដ៏តិចតួច ក្រចកដុះរួតរាល់ជារៀងរាល់ថ្ងៃនិងជារៀងរហូតគ្រាន់តែការដុះនោះមានល្បឿនយឺតប្រមាណតែ4សង់ទីម៉ែត្រប៉ុណ្ណោះក្នុងមួយឆ្នាំដូច្នេះដើម្បីអាចដុះពេញក្រចកត្រូវការពេល2-3ទៅ6ខែសម្រាប់ក្រចកដៃនិងពី1ឆ្នាំទៅ1ឆ្នាំកន្លះសម្រាប់ក្រចកជើងក៏ប៉ុន្តែផ្ទុយពីសក់ក្រចកមិនជ្រុះដោយងាយៗនឹងដៃឯងឡើយ ក្រចកដោះល្អទៅតាមវ័យនឹងមានទួនាទីផ្សេងៗដូចជាជួយការពារម្រាមដៃម្រាមជើងទល់នឹងការគម្រាមកំហែងពីក្រៅពីការបុកទង្គិចពីបំរែបំរួលអាកាសធាតុក្រៅអំពីទួនាទីក្នុងជីវិតប្រចាំថ្ងៃក្រចកក៏ជាសន្ទស្សន៍ដ៏មានតម្លៃសម្រាប់វាស់វែងស្ថានភាពសុខភាពរបស់យើងដែរដូច្នេះសួរថាតើពិតដែរឬទេដែលថាពណ៌ទម្រង់ក្រចកគឺជាសញ្ញាប្រាប់ថាមានជំងឺអ្វីមួយ Alors, par exemple, pendant longtemps, on a dit, alors ça, c'est une fausse idée que les taches blanches qui apparaissaient sur les ongles, c'est un manque de calcium, mais c'est des bulles d'air qui glissent sous les ongles. Bên đây, còn bien, comme le dieu khó chơn đấy, chỉ bị xếp trong bộ snam sò sò, cả đời lời cơ chọ. Snam sò ní, mình mới chỉ xa pháp dương thả khóa chiệt calcium, rừng vitamin, đối chung nưa thu lọc kết nụ lời. Snam sò sò lời cơ chọ ní, chỉ bộ phục chọl, đài chỉ chỗ từ trong cơ chọ, ក្រោយពីមានការប៉ះទង្គិចអ្វីមួយជាការបុកទង្គិចតិចតូចស្រាលៗត្រូវចំកញ្ចក់ហើយដូច្នេះហើយបានជាក្មេងៗចឿនតែឧស្សាហ៍មានស្នាមសនៅកញ្ចក់នោះព្រោះកញ្ចក់ក្មេងមិនទាន់សូវរឹងសូវក្រាស់មិនសូវធន់នឹងការប៉ះទង្គិចមិនមែនក្មេងៗនោះខ្វះកាល់ស្យូមទេតែប៉ុន្តែប្រសិនបើអ្នកមានស្នាមរលកលើកញ្ចក់ โดยชนดตามบรรดากระจกนี่คือสัญญากับยืงจะหายไว้กระดานกันเป็นสนามระลอกเชิญจำพวกมนุษย์ไร้สนามกระจกแบบนี้เชิญเล็กหลังในปีกวดจับออกระดับสนามระลอกแบบนี้นั่งอาจมีเล็กหลังเชิญนั่งจำพวกนี้ในเคมีบานได้โดยซากระตาไกลคลุ้นมวยจำนวนเพียงเทียดโดยเจียกะบกตรงกิด ឬដៃត្រូវត្រាំទឹកយូរមកក្នុងមួយថ្ងៃមួយថ្ងៃទៅទៅវិញប្រសិនបើយើងមានស្នាមរលកទៅទឹងសាច់ក្រចកនោះគេអាចបកប្រែបានថាយើងមានបញ្ហានៅក្រពេញកូនកណ្ដុលជារ៉ូអ៊ីជាពណ៌ក្រចកក៏អាចជាសារប្រាប់ថាមានជំងឺអ្វីមួយដែរចំពោះអ្នកមានសុខភាពល្អជាធម្មតាក្រចកត្រូវមានពណ៌កូឡាភ្លឺព្រឿង បើកញ្ចក់មានពណ៌សស្លេកថ្លាស្រឹកខ្លាំងមានន័យថាយើងមានបញ្ហាផ្លូវដង្ហើមឬក៏មានជំងឺកង្វះឈាមនៅពេលកញ្ចក់ចេះតែដាក់ផុយស្រួយមានន័យថាអ្នកមានកង្វះវីតាមីនជាពិសេសវីតាមីន B បើកញ្ចក់នោះទន់អ្នកជំនាញលោកថាអ្នកមានដង្ហើមខ្សោយ Quand ils sont fragiles, eh bien, ça peut être des déficits en vitamines, notamment dans la vitamine B. Et enfin, des fois, ils sont mous. Alors là, les experts disent qu'il s'agit d'un déficit en soufre, pardon. Et donc, il y a des traitements possibles pour ça. ក្រចកគឺជាសារពញ្ញអារម្មណ៍យើងឲ្យគិតគូរដល់បញ្ហាសុខភាពនិងរកការព្យាបាលឲ្យដល់ឫសគល់ក៏ប៉ុន្តែក្រចកផ្ទាល់ក៏ចេះឈឺដល់ខ្លួនឯងមានរោគគេមួយចំនួនផ្សេងទៀត ដោយសារតែទង្វើរបស់មនុស្សឬក៏ដោយសារតែការចម្លងរោគក្រចកអាចកើតឡើងជាជំងឺមានច្រើនយ៉ាងរាប់តាំងតែពីជំងឺត្រជាក់ក្រាញ់ផ្សិតនិងជំងឺដល់ធ្ងន់ធ្ងរបំផុតគឺមហារីកតើគេអាចសម្គាល់និងព្យាបាលជំងឺទាំងអស់នោះបានយ៉ាងដូចម្តេចខ្លះយើងស្ដាប់ប្រសាសន៍របស់លោកស្រីវិជ្ជាមនិតជាថ្មី Alors vous avez toutes les maladies peuvent toucher l'ongle, ça c'est absolument incroyable. D'abord, il est soumis comme c'est l'extrémité de la main, il vise aussi à protéger les doigts. ក្រចកអ្នកការពារចុងម្រាមរបស់យើងត្រូវរងការប៉ះទង្គិចគ្រប់បែបយ៉ាងជួនកាលក្រចកត្រូវរងទុកដោយសារការកាត់សម្អាតក្រចកមិនត្រឹមត្រូវធ្វើឲ្យមានជំងឺអាឡែរជីជំងឺតអក ជំងឺស្បែករបកក្រហមនិងជំងឺមហារីកក្រចកសញ្ញាសង្ស័យកើតជំងឺមហារីកក្រចក
cứ ca lịch nam bộ khám ấu, rư bộ đấy, đá mà nói sạch cho chó. Nam khám ấu bẹp ní, ai miết bằng cọp mê rô, mê là nôm, phá nhạc nghĩa bông co trong ngưng hà rì. Cái trung ngư đại ca miền nhật nhuộc chuyển kế nơi lời của chó, nâng bị bạc dì bá ở chiếc đách cứ trung ngư sật. Thịa trán, cứ sật nơi nâng của chó trường. Chỉ tu tớ nâng thịa trán, nhạc trung ngư mình sao dục chặt tục đặc thịa bá việt tỷ. Rất sân bên nhạc miền phát thúc trung ngư tự nồm bảo em, miền ca thịa bá đòi bộ thân nằm, quốc thị quỷ, mê rốt sật ní, nâng lút lô rít đọc đá, rồi hốt thôi ai khốt của chó tiàng mũ, khốt, nâng chút đem lòng. Nơi tết miên cờ chó, nhẹ chung ngư nâng bị bạ đá, nâng miên ca chú chắp giang khăn. Sớm cùng lên sát nâng chung ngư sát nâng cờ chó, đòi ca phía ba khuôn ảnh. Sớm xoay rô ca bị phía chung ngư ở ban trầm trời. Chung ngư nít lòng khăn ná, đòi chương tổ tên đầu tiết. Nơi an hệ tất, rứ xâm nọt cửa chọt tại bệnh tích, riêng nơi lửa đấy, nhạc xên đa chốn cứ khúc rõn nâng châm lòng mê rốt sách nút bàn hời. Chương sớm bạch nhớ, nông sợ bạch chướng, mê riêng tay trăm tật trớn, có xâm ruột ở nhây miên sách nơi cửa chọt chướng nâng cửa chọt đầy. Pour les mains, c'est quand les gens qui travaillent beaucoup dans l'eau aussi ou qui ont beaucoup de traumatisme. Rông ca phát tổng kết chỉ riêng rõt ngay. ជួនតិចជួនតែតាមសកម្មភាពការងារប្រចាំថ្ងៃរបស់យើងនឹងជួនដោយសារតែការកាត់ច្រាប់សម្អាតជ្រុលហួសហេតុនឹងមិនត្រឹមត្រូវក៏ប៉ុន្តែនៅមានសំណួរមួយទៀតដែលស្ត្រីគ្រប់រូបចង់ដឹងខ្លាំងនោះគឺការប្រើថ្នាំលាបក្រចកតើការប្រើប្រាស់ថ្នាំស្ទើរជារៀងរាល់ថ្ងៃអាចបង្កបញ្ហាដល់សុខភាពក្រចកនិងសុខភាពជាទូទៅដែរឬទេមិនអត់ទេគ្រោះថ្នាក់នោះពីព្រោះនេះគឺវាអាស្រ័យទៅលើគុណភាពរបស់ថ្នាំក្រចក ថ្នាំខ្លះមានប្រើសារធាតុផ្សំដែលជាសារធាតុគីមីពុលខ្លាំងហើយជាសារធាតុដែលអាចបង្កដល់ជំងឺមហារីកផងនេះបើតាមគ្រូពេទ្យជំនាញផ្នែកជំងឺសើស្បែករបស់បារាំងដែលពន្យល់ទៀតថាសារធាតុគីមីអាចជ្រាបចូលទៅក្នុងខ្លួនរបស់យើងតាមក្រចកពីព្រោះក្រចកមិនមែនជារនាំងបាំងឡើយហើយនឹងតាមរយៈការស្រូបដង្ហើម ដូច្នេះអ្នកលាបក្រចកអាចជួបគ្រោះតិចតួចខ្លះដែរប្រសិនបើថ្នាំនោះមានការលាយសារធាតុបំផ្លែងមកពីសារធាតុអល់ជាដើមឡាក់ក៏ប៉ុន្តែអ្នកដែលរងគ្រោះខ្លាំងជាងគេគឺអ្នកដែលធ្វើក្រចកអ្នកដែលបានកាន់ប៉ះពាល់និងស្រូបចំហាយថ្នាំជារៀងរាល់ថ្ងៃជាទូទៅថ្នាំក្រចកមិនបង្កគ្រោះថ្នាក់ដល់អ្នកលាបមែនក៏ប៉ុន្តែសូមចងចាំថាការលាបក្រចកជារៀងរាល់ថ្ងៃនឹងធ្វើឲ្យក្រចកលែងសូវដុះលូតលាស់ល្អ ពីព្រោះក្រចកមិនប៉ះនឹងមិនឃើញពន្លឺថ្ងៃក្រចកត្រូវការពន្លឺដើម្បីលូតលាស់ដូច្នេះដើម្បីសុខភាពក្រចកសូមកុំលាបវាជារហូតជាប់គ្នាមួយឆ្នាំទល់នឹងមួយឆ្នាំអីយូរៗម្ដងសូមលាងថ្នាំចោលហើយទុកក្រចកឲ្យបានឃើញពន្លឺថ្ងៃដុសតាមបែបធម្មជាតិទើបប្រសើរចំពោះថ្នាំក្រចកសម័យថ្មីដែលជាជែលលាបជាប់បានយូរវិញគ្រោះថ្នាក់អាចមានច្រើន ធ្វើឲ្យក្រចកស្ដើងពីព្រោះជាបឋមមុននឹងលាបឬក៏បិទក្រចកសព្វនិមិត្តជាងត្រូវការដុសខាត់នឹងធ្វើឲ្យសាច់ក្រចកនោះឡើងស្ដើងទៅតាមផលិតផលនិងអ្នកធ្វើអតិថិជនអ្នកលាបក្រចកបែបសម័យថ្មីជែលអាចជួបគ្រោះកើតជំងឺអាឡែរជីឬក៏មានជំងឺមរាមដៃដោយប្រើបង្ករោគជែលលាបក្រចកត្រូវសម្ងួតដោយពន្លឺអ៊ុលត្រាវីយ៉ូឡេពន្លឺនេះអាចជ្រាបចូលទៅដល់ក្នុងសាច់ តាមរយៈក្រចកនឹងបង្កឲ្យមានជំងឺមហារីកបានក៏ប៉ុន្តែដែលហេតុថាគេពុំទាន់មានការសិក្សាស្រាវជ្រាវច្បាស់លាស់ជុំវិញបញ្ហានេះក្រុមអ្នកជំនាញសូមណែនាំឲ្យស្ត្រីគ្រប់រូបដែលនិយមពាក់ក្រចកនិងលាបថ្នាំជាប់យូរនេះទៅកាត់លាបយ៉ាងច្រើនបំផុតតែ4ដងក្នុងមួយឆ្នាំនិងសូមកុំសាកល្បងកេះលាងដោយខ្លួនឯងឲ្យសោះ